សូមស្វាគមន៍មកកាន់ Channel D-Rod Cooking ថ្ងៃនេះ Channel យើងខ្ញុំនឹងបង្ហាញលោកអ្នកពីសម្លការីមាន់គោមដូងគ្រឿងផ្សំមានម្ទេសក្រៀមយើងយកត្រាំទឹកយើងហាន់គល់ក្រៃបកខ្ទឹមសនិងចិតល្មៀតឲ្យស្អាតយើងយកម្ទេសក្រៀមដែលត្រាំទឹកហើយយកទៅចិញ្ច្រាំឲ្យម៉ត់បុកគ្រឿងឲ្យម៉ត់ល្អគ្រឿងផ្សំរបស់យើងបានរៀបចំរួចរាល់មាន់កាត់ជាដុំធំល្មមគោមដូងហាន់តូចល្មមខ្ទិះដូងម្សៅការីកាពិដូងស៊ុបខ្នុរស្ករសអំបិលប៊ីចេងគ្រឿងបុកម្ទេសក្រៀមចិញ្ច្រាំស្លឹកក្រូចដាក់ខ្ទះឲ្យក្តៅចាក់ខ្ទិះដូងចូលចាបន្ទាប់ពីខ្ទិះដូងពុះបន្តិចហើយយើងចាប់ផ្ដើមដាក់គ្រឿងបុករបស់យើងចូលដាក់កាពិចូលដាក់ម្ទេសក្រៀមចិញ្ច្រាំចូលដាក់ស្ករសអំបិលប៊ីចេងចូលយើងធ្វើការកូរគ្រឿងឲ្យសព្វចូលគ្នាបន្ទាប់មកយើងចាប់ផ្ដើមដាក់សាច់មាន់និងស្លឹកក្រូចចូលយើងឆាសាច់មាន់ជាមួយគ្រឿងឲ្យចូលជាតិគ្នាបន្តិចបន្ទាប់មកចាប់ផ្ដើមចាក់ទឹកចូលដើម្បីរងាស់សាច់និងគ្រឿងឲ្យចូលជាតិគ្នាបានល្អដាក់គោមដូងចូលបន្ទាប់មកដាក់ម្សៅការីចូលបន្ទាប់មកទៀតយើងចាប់ផ្ដើមចាក់ទឹកដើម្បីធ្វើការរងាស់ចាចុងក្រោយគេគឺយើងដាក់ដូងស៊ុបខ្នុរបន្ទាប់មកយើងធ្វើការរងាស់20នាទីដើម្បីឲ្យសាច់មាន់និងគោមដូងរបស់យើងផុយល្អនៅពេលនេះសម្លការីមាន់គោមដូងរបស់យើងបានឆ្អិនរួចរាល់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ